សួស្តីអ្នកទាំងអស់គ្នា។ថ្ងៃនេះខ្ញុំនឹងស្លៀកពាក់បែបហ្នឹងដើម្បីដើរផ្សារបឹងកេងកងហើយខ្ញុំនឹងចាប់ reaction បងប្អូនដែលគាត់នៅផ្សារហ្នឹងអញ្ចឹងណាអញ្ចឹងតើអ្នកទាំងអស់គ្នាទៅជាមួយខ្ញុំហើយចង់ដឹងថាមានសកម្មភាពអីខ្លះតោះ let's go។ ស្មាចិនណាឆាផ្កាកណាចាអត់និយាយខ្មែរហ្មងចូលជន់ចិនចិនចូលចិនចិន 3គីឡូធំឡូ មួយណងឯងណា បើអ៊ំស្រីដែលអង្គុយទាយនេះវិញគាត់ថាគាត់អង្គុយផ្កែកគ្នាមួយគ្រូទាយតែម្ដងទៅគាត់ថាខ្ញុំសះគេមិនមែនខ្មែរទេហើយចាំមើលពេលដែលខ្ញុំដើរមកវិញគឺគាត់ហៅខ្ញុំសួរតែម្ដងអ្នកនរគ្នាគាត់សួរខ្ញុំថាខ្ញុំមកកម្ពស់1ម៉ែត្រម៉ានខ្ញុំក៏ថា1ម៉ែត្រ78អ្នកនរគ្នាហើយខ្ញុំដាក់កែងទៀតមក8ជាងហ្មងនិយាយពីអ៊ំស្រីនៅក្រោយនោះវិញគឺគាត់ញ៉ាំស្វាយបដាងាកមកមើលខ្ញុំបដាមែនអ្នកនរគ្នាខ្ញុំមកផ្សារនឹងយកឲ្យឲ្យតែខ្ញុំមកពេលណាគឺ reaction ពួកគាត់ចឹងទាំងអស់ហ្មងសូម្បីខ្ញុំស្លៀកពាក់សាមញ្ញឬក៏មិនក៏ដោយក៏គាត់នៅមើលដឹងថាខ្ញុំរៀងស្អាតដែរបើសួរថាខ្ញុំរៀងស្អាតដោយសារអីគឺដោយសារតែខ្ញុំញ៉ាំកាហ្វេខាឡាលីលីសម័យនេះហើយអ្នកនរគ្នាចង់មករៀងស្អាតមានអីពិបាកមិនចាំបាច់ទៅវះកាត់វះអីនំពិបាកឈឺខ្លួនឯអ្នកនរគ្នាញ៉ាំតែកាហ្វេខាឡាលីលីនឹងយកទៅណាអស់នេះនិយាយទៅរៀងខ្ញុំកាន់តែស្អាតទៅស្អាតទៅដោយសារតែខ្ញុំញ៉ាំកាហ្វេនឹងជាប្រចាំជារៀងរាល់ថ្ងៃមួយថ្ងៃពីរដងណាអ្នកនរគ្នាបូករួមជាមួយនឹងការហាត់ប្រាណផងដែរទៅធ្វើឲ្យរាងខ្ញុំកាន់តែស្អាតខ្លាំងទៅខ្លាំងទៅបែបហ្នឹងណាអ្នកនរគ្នាខ្ញុំឆុងកាហ្វេហ្នឹងគឺទុកចោលសិនដោយសារវានៅក្តៅចឹងខ្ញុំមកលាបជាមួយនឹងឡេខាឡាលីលីសិនណាអ្នកនរគ្នានេះជាឡេស្រងកតិមីខាឡាលីលីពេលដែលលាបហើយគឺភ្លឺផ្លែតពេញស្បែកចឹងហ្មងអ្នកនរគ្នាសារតែផលិតផលមួយនេះគឺមានកម្ទេចមាសពិតៗនៅក្នុងហ្នឹងបើនិយាយពីអត្ថប្រយោជន៍វិញគឺថាច្រើនមែនតើជួយបំបត្តិស្នាមក្លិនសង្វារអីផ្សេងៗនៅដងខ្លួនយើងធ្វើឲ្យស្បែកយើងសមមករលោងចេញពីខាងក្នុងតែម្ដងកាន់តែលាបកាន់តែសកាន់តែលាបកាន់តែធ្វើឲ្យស្បែករលោងចឹងណាអ្នកគ្នាដូចខ្ញុំអត់សូវចេះខ្លុំអីចឹងគឺថាប្រើជាមួយនឹងលេសុតៗបែបហ្នឹងគឺត្រូវតែម្ដងខោខ្លីអាវខ្លីអីគឺថាអត់ងាយខូចស្បែកទេដោយសារតែលេសេរ៉ូមនេះគឺល្អ best best តែម្ដងចាឥឡូវយើងមកផឹកជាមួយនឹងកាហ្វេខាឡាលីលីម្ដងនិយាយមែនចាកាហ្វេនេះគឺថាស្រួលផឹកមែនតើឆ្ងាញ់ហើយឈ្ងុយទៀតតែផឹកគឺកាន់តែធ្វើឲ្យក្បាលពោះខ្ញុំនឹងទូចទៅទូចទៅចឹងចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេបើសិនអ្នកនរគ្នាចូលចិត្តកុំភ្លេចជួយ like ជួយ share និង comment ឲ្យខ្ញុំផងណាអរគុណអ្នកទាំងអស់គ្នាbye bye មក។